ផ្ទះតិចកម្មមួយទៀតដែលអាចនិយាយបានថាមកដល់ថ្ងៃនេះគឺទទួលបានជោគជ័យហើយបន្ទាប់ពីខ្ញុំរៀបចំកែបច្ចេកទេសជូនគាត់រយៈពេលបាន8ខែជាងហើយមកដល់ថ្ងៃនេះយើងបានបេះសំបុក3ដងហើយសរុបបាន6គីឡូជាងដោយបងប្អូនឃើញក្នុងវីដេអូមិញអញ្ចឹងបាន6គីឡូកន្លះអញ្ចឹងអាចនិយាយបានថាបន្ទាប់ពីយើងកែទៅគឺមានសัตว์ហើយនឹងមានសំបុកកើនល្អវិញហើយគ្រាន់ថាយើងត្រូវការពេលវេលាថែទាំបន្តទៀតក្នុងការមើលថែទាំផ្ទះជីកម្មនេះឲ្យបានទិន្នផលឬទៅល្អបន្ទាប់ពីយើងកែហើយក៏នៅការមើលការខុសត្រូវហើយនឹងថែទាំដើម្បីធ្វើឲ្យទិន្នផលនៅក្នុងផ្ទះកាន់តែមានលទ្ធផលល្អបន្ថែមមកទៀតជូនម្ចាស់ផ្ទះបាទដូច្នេះបងប្អូនមានផ្ទះដែលមានបញ្ហាមិនមានសัตว์ឬក៏បរាជ័យបងប្អូនអាចទាក់ទងមកខ្ញុំបានយើងអាចពិភាក្សាគ្នាថាយើងគួរដោះស្រាយបែបណាដើម្បីទទួលបានលទ្ធផលបន្ថែមទៀតបាទដូច្នេះបងប្អូនកុំអស់សង្ឃឹមបងប្អូនអាចទាក់ទងមកសួរនាំខ្ញុំបានតាមរយៈលេខទូរស័ព្ទខាងលើឬក៏តាមរយៈលេខ Telegram បងប្អូនហើយក៏ចង់បញ្ជាក់បងប្អូនផងដែរគឺមិនមែនគ្រប់ផ្ទះអាចកែបានលទ្ធផលល្អបែបនេះគ្រប់ផ្ទះទេបងប្អូនគឺវាអាស្រ័យទៅលើផ្ទះបងប្អូនមានសัตว์ខ្លះហើយឬក៏មានបញ្ហាអីតិចតួចយើងកែសម្រួលឬក៏សัตว์ខ្លះផ្ទះខ្លះតំបន់ខ្លះវាអាចប្រែប្រួលផ្សេងផ្សេងគ្នាតំបន់ខ្លះក៏យូរតំបន់ខ្លះក៏លឿនឬក៏ផ្ទះខ្លះក៏លឿនផ្ទះខ្លះក៏យឺតវាអាស្រ័យទៅលើតំបន់ហើយនិងបច្ចេកទេសដែលយើងកែហើយណាមួយទៀតពាក់ព័ន្ធនឹងផ្ទះហ្នឹងមានសัตว์ខ្លះហើយឬក៏ផ្ទះខ្លះអត់មានសัตว์អញ្ចឹងវាអាចប្រែប្រួលទៅតាមហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងមិនមែនប្រកាសថាពេលដែលយើងធ្វើហើយប្រកាសថាជោគជ័យលឿនទៅតាមដែលយើងចង់បាននោះទេបាទអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណច្រើន។